នៅក្នុងវិស័យស្ថាបត្យកម្មប្រទេសកម្ពុជាកំពូលស្ថាបត្យករនាំមុខដែលមានភាពល្បីល្បាញនិងស្នាដៃសំណង់សំខាន់ច្រើនជាងគេនោះគឺបិតាស្ថាបត្យកម្មលោកវ៉ាន់ម៉ូលីវ៉ាន់ពីទសវត្សរ៍ឆ្នាំ60ដល់ឆ្នាំ70លោកបានប្រែក្លាយទីក្រុងភ្នំពេញឲ្យក្លាយទៅជាទីក្រុងមួយដែលគេទទួលស្គាល់ថាជាទីក្រុងគុជនៃតំបន់អាស៊ីអាគ្នេយ៍លោកវ៉ាន់ម៉ូលីវ៉ាន់មានកំណើតនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ1926នៅស្រុករៀមខេត្តកំពតលោកទទួលបានសញ្ញាបត្រទុតិយភូមិពីវិទ្យាល័យព្រះស៊ីសុវត្ថិនៅទីក្រុងភ្នំពេញក្នុងឆ្នាំ1944ក្នុងឆ្នាំ1946លោកទទួលបានអាហារូបករណ៍ផ្នែកស្ថាបត្យកម្មនៅសាកលវិទ្យាល័យវិចិត្រសិល្បៈ École Nationale Supérieure des Beaux-Arts នៅទីក្រុងប៉ារីសដែលនៅទីនោះហើយដែលលោកទទួលបានការបណ្ដុះបណ្ដាលលើផ្នែកស្ថាបត្យកម្មទំនើបអឺរ៉ុបនិងសិក្សាពីស្នាដៃស្ថាបត្យកម្មល្បីៗរបស់លោក Le Corbusier ក្រោយកម្ពុជាទទួលបានឯករាជ្យពីអាណាព្យាបាលបារាំងលោកវ៉ាន់ម៉ូលីវ៉ាន់បានត្រឡប់មកស្រុកកំណើតវិញក្នុងឆ្នាំ1956ជាស្ថាបត្យករខ្មែរតែមួយគត់ដែលបានបញ្ចប់ការសិក្សាផ្នែកស្ថាបត្យកម្មលោកក៏ត្រូវបានព្រះប្រមុខរដ្ឋសម្ដេចនរោត្តមសីហនុតែងតាំងជាស្ថាបត្យកររដ្ឋចាប់ពីពេលនោះមកលោកបានរចនាសំណង់អគារជាង100គម្រោងដែលជាចំណែកមួយដ៏ធំក្នុងការធ្វើទំនើបកម្មរាជធានីភ្នំពេញក៏ដូចជាការបង្កើតកំពង់ផែសមុទ្រក្រុងព្រះសីហនុនិងនៅទីតាំងផ្សេងៗទៀតនាសម័យសង្គមរាស្ត្រនិយមលោកវ៉ាន់ម៉ូលីវ៉ាន់និងស្ថាបត្យករសំខាន់ដទៃទៀតដូចជាលោកលូបានហាបនិងលោកមុំសុផាណាបានចាប់ផ្ដើមនៅយុគសម័យមាសមួយដែលត្រូវបានគេស្គាល់ថាជាស្ថាបត្យកម្មខ្មែរថ្មីស្ថាបត្យកម្មខ្មែរថ្មីនេះមានលក្ខណៈរួមបញ្ចូលគ្នារវាងវិធីសាស្ត្រនិងសម្ភារៈសំណង់បែបទំនើបជាមួយនឹងរចនាបថខ្មែរបុរាណលក្ខណៈសំខាន់មួយទៀតនៃស្ថាបត្យកម្មនេះគឺការប្រើប្រាស់វិធីសាស្ត្រនៃការសាងសង់ដែលសម្របទៅនឹងអាកាសធាតុក្នុងតំបន់ដូចជាគម្លាតដំបូលដើម្បីទប់ពន្លឺព្រះអាទិត្យនិងបាំងទឹកភ្លៀងរចនាជញ្ជាំងឬផ្ទៃប្រហោងសម្រាប់ចរន្តខ្យល់ចេញចូលក៏ដូចជាការកាត់បន្ថយការប្រើប្រាស់ឧបករណ៍អគ្គិសនីផងដែរស្នាដៃសំខាន់របស់លោកវ៉ាន់ម៉ូលីវ៉ាន់រួមមានវិមានឯករាជ្យវិមានរដ្ឋចំការមនសាលសន្និសីទចតុមុខសាលមហោស្រពជាតិព្រះសុរាម្រិតវិទ្យាស្ថានភាសាបរទេសលំនៅឋានបុរី100ខ្នងលំនៅឋានលោកវ៉ាន់ម៉ូលីវ៉ាន់និងពហុកីឡាដ្ឋានជាតិអូឡាំពិកដែលមានលទ្ធភាពទទួលអ្នកចូលរួមទស្សនាបានប្រមាណ 60,000 នាក់ពហុកីឡាដ្ឋាននេះក៏ត្រូវបានបើកទទួលព្រឹត្តិការណ៍សំខាន់ជាច្រើនដូចជាព្រឹត្តិការណ៍កីឡាកានីហ្វូនិងទទួលឥស្សរជនធំដូចជាប្រធានាធិបតីបារាំងលោក Charles de Gaulle ផងដែរនៅថ្ងៃទី23ខែកក្កដាឆ្នាំ1964លោកវ៉ាន់ម៉ូលីវ៉ាន់ក៏បានទទួលរង្វាន់ Commandeur de la Légion d'honneur ពីប្រទេសបារាំងផងដែរអំឡុងឆ្នាំ1965ដល់ឆ្នាំ1967លោកក៏បានក្លាយជាប្រិទ្ធបុរសទី1នៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនិងដឹកនាំបោះពុម្ពផ្សាយអត្ថបទជាច្រើនស្ដីពីទំនើបនីយកម្មប្រទេសកម្ពុជានៅក្នុងប្រតិបត្តិស្រាវជ្រាវជាភាសាខ្មែរជាច្រើនផងដែរក្រោមរដ្ឋប្រហារនៅដើមទសវត្សរ៍ឆ្នាំ1970លោកនិងភរិយាព្រមជាមួយនឹងកូនប្រុសស្រី6នាក់ទៀតបានបង្ខំចិត្តជម្លៀសខ្លួនទៅប្រទេសស្វីសអស់រយៈពេលជាង20ឆ្នាំយ៉ាងណាមិញក្នុងរយៈពេលប៉ុន្មានទសវត្សរ៍នេះលោកក៏នៅបន្តការងារស្ថាបត្យកម្មរបស់លោកជាមួយអង្គការសហប្រជាជាតិលើគម្រោង UN Human Settlement Program ក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកបានវិលត្រឡប់មកកម្ពុជាវិញនៅឆ្នាំ1991និងត្រូវបានតែងតាំងជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈទទួលបន្ទុកការងារវប្បធម៌នគរូបនីយកម្មនិងសំណង់ក្នុងរយៈពេលនេះលោកបានចូលរួមចំណែកក្នុងការគ្រប់គ្រងនិងអភិរក្សតំបន់អង្គរពីការសាងសង់អគារខ្ពស់ៗដែលជាលក្ខខណ្ឌមួយដ៏ចម្បងក្នុងការដាក់បញ្ចូលតំបន់អង្គរក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់ UNESCO លើសពីនេះលោកក៏បានក្លាយជាប្រធានក្រុមប្រឹក្សាភិបាលនិងប្រធាននៃអាជ្ញាធរជាតិអប្សរាដែលជាអង្គភាពការពាររមណីយដ្ឋាននៅរៀបចំតំបន់អង្គរផងដែរ
លោកក៏ត្រូវបានតែងតាំងជាឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រព្រមទាំងជាឧត្តមទីប្រឹក្សានៃរាជរដ្ឋាភិបាលលោកវ៉ាន់ម៉ូលីវ៉ាន់ក៏បានបន្តការស្រាវជ្រាវបោះពុម្ពផ្សាយសៀវភៅជាច្រើននិងបញ្ចប់ថ្នាក់បណ្ឌិតផ្នែកប្រវត្តិសាស្ត្រលើការតាំងទីលំនៅរបស់មនុស្សក្នុងតំបន់អាស៊ីអាគ្នេយ៍ការរួមចំណែករបស់លោកវ៉ាន់ម៉ូលីវ៉ាន់ក្នុងវិស័យស្ថាបត្យកម្មខ្មែរត្រូវបានទទួលស្គាល់ទូទាំងពិភពលោកហើយលោកក៏ទទួលបាននូវពានរង្វាន់កិត្តិយស Nikkei Asia Prize ក្នុងឆ្នាំ2013អ្វីត្បិតតែលោកបានទទួលមរណភាពកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2017ក៏ដោយប៉ុន្តែកេរដំណែលរបស់លោកនៅតែរក្សាភាពស្រស់ស្អាតជាអមតៈក្នុងសំណង់ស្ថាបត្យកម្មខ្មែរនិងដួងចិត្តរបស់ប្រជាជនកម្ពុជាដែលកោតសរសើរពីការច្នៃប្រឌិតប្រកបដោយចក្ខុវិស័យរបស់លោក